ស្រឡៃស្រឡៃស្ដីតែនៃប្រៃនគរទឹកហូបាញ់ត្រាក់ដល់មាត់ទ្វីបទាំងព្រះបរមមកោតព្រះគូណាមុនីវងត្រង់មានពងពងមួយត្រកូលនរោដំប្រៃនគរម្ចាស់ត្រកូលនរោដំចន្ទរេខាពងទី2នរោដំសុរាមេរិនមានព្រះរាជបុត្រអន្តឹកក្មេងតួឯកកក់សំដែងខ្លែងរេរំរបំរាជបល្ល័ង្កនរោដំសីហនុព្រៃនគរក្រោកឈរយកនគរពីបារាំងសេះព្រះគូណានរោដំយាងមកសោយរាជបល្ល័ង្កគ្រងមកតរាជក្នុងនាមព្រះរាជបុត្រនរោដំចន្ទរង្សីសីហនុព្រៃនគរព្រះគូណានរោដំសីហនុចន្ទរង្សីព្រៃនគរឡើងក្រងរាជបាលាំងតែដីកណ្ដាលដំណាត្រកូលចន្ទរង្សីព្រោះរឿងអ្វីអ្វីរាជបាលាំងភ្នំដូនពេញពុះហើយខ្លីព្រះគូណាមុនីវងថ្វាយព្រះរាជបាលាំងដល់ព្រះគូណាចន្ទរេខានីឆ្នាំ1528ព្រះគូណាចន្ទរេខាថ្វាយព្រះរាជបល្ល័ង្កដល់ព្រះរាជបុត្រាចន្ទរង្សីព្រះគូណាចន្ទរង្សីបង្វិលកៅអីរាជដល់បុត្រាពីព្រះអង្គមហេសីរបស់ទ្រង់នរោត្តមសុវណ្ណមុនីវៈតីព្រះមេតាបត្រាទី1ដែលព្រះរាជវង្សមន្ត្រីដែនដីកណ្ដាលនិរទេសមហេសីទ្រង់ក្នុងឆ្នាំ1931មហេសីទ្រង់ពព្រះរាជចាំបត់មួយព្រះអង្គព្រះជន3ថ្ងៃកាត់ដីព្រៃនគរមគ្គហែសីព្រះអង្គទី2ដែនដីកណ្ដាលនរោត្តមសុវណ្ណមុនីកែសប្រសូតបានព្រះរាជចាំបុត្រមួយព្រះអង្គព្រះគូណាបារាំងត្រួតមគ្គហាខាត់ខ្មែរប្រហារជីវិតមគ្គហែសីត្រង់ចន្ទរង្សីដែនដីកណ្ដាលបណ្ដាលឲ្យរឹសកែងត្រង់ចន្ទរង្សីចាក់រឹសកាន់តែខ្លីលើរាជបល្ល័ង្កបារាំងបំបត្តិសត្វខ្មែរព្រះគូណាត្រង់ចន្ទរង្សីពូកែបងវាយរាជបល្ល័ង្កថ្វាយសីហនុឡើងគ្រងរាជជំនួសប្អូនទាំងពីរព្រះគូណាសីហនុមានវេរាជំនួសប្អូនទាំងពីរកំផលហុវីសោយបណ្ណាល័យជាឆ្ងាយពីរាជបល្ល័ង្កហើយ
นื้อจิตบังกายเปรียงกูนาสีหานุกเปจิงตรงกบันจิงก้องปีตานใดจันมาพุกต่อเล่าปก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 ปราสนกแรงกูนาสีหานุกขมุยประหุมัดท้อแรงกูนาจันเรียงสีมาจังด่านใดปรีนโกนุ่มโดนเป็น